មាននឹងបងខ្លាំងតែស្ងួនជាសួស្ដីខ្ញុំបាទអេតវីនហើយក្នុងពេលឆាប់ឆាប់នេះផងដែរពុកម៉ែបងប្អូនទាំងអស់នឹងជួបជាមួយវត្តមានខ្ញុំបាទនិងកញ្ញាប៊ីឌីយ៉ានិងបងប្អូនសិល្បករជាច្រើនទៀតក្នុងខ្សែភាពយន្តក្រមុំបេះដូងដៃប៉ាអង្គរៈចិត្តខ្លាំងដែលមានចាក់បញ្ចាំងក្នុងពេលឆាប់ឆាប់នេះនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN ហើយនៅក្នុងសាច់រឿងនេះផងដែរខ្ញុំបាទដើរតួគឺជាបរិសម្នាក់ដែលតាំងខ្លួនជាអង្គរៈតាមបំរើអ្នកនាងម្ចាស់ដែលមានរូបរាងស្រស់ស្អាតសោភាប៉ុន្តែចរិតរបស់គាត់គឺរឹងការឆ្នះពិបាកនិយាយគ្នាបន្តិចប៉ុន្តែប៉ះជាមួយខ្ញុំបាទអង្គរៈចិត្តខ្លាំងគឺខ្ញុំតាមផ្ចាញ់គាត់រហូតតាមកាច់គាត់រហូតដល់គាត់នឹងក្លាយជាមនុស្សស្រីដែលមានចរិតរំទុំសភាពដូចជានារីខ្មែរយ៉ាងវិញបាទក្នុងសាច់រឿងនេះផងដែរមានឈុតឆាកវាយហើយនឹងបាញ់ជាច្រើនមកដែរហើយមានឈុតឆាកដែលយើងដែលគេចាប់ចងខ្ញុំនឹងអ្នកនាងប៊ីយ៉ាដែលពេលនោះគេវាយខ្ញុំបែកមុខបែកមាត់បាទហើយនៅក្នុងឈុតឆាកវាយឈុតឆាកបាញ់នេះផងដែរខ្ញុំគិតថាវាអត់សូវមានផលវិបាកចំពោះខ្ញុំទេព្រោះឲ្យខ្ញុំធ្លាប់ឆ្លងកាត់ការរៀនការវឹកហាត់ក្បាច់គុនបុកតោខ្ញុំជាប់បញ្ចប់ត្រឹមឋានៈកម្មាសអញ្ចឹងចំពោះខ្ញុំការឈុតឆាកវាយគឺអីយើងអត់ពិបាករៀបទេបាទអាចថាអីខ្ញុំចេះវាយស្រាប់ហើយឈុតបាញ់ឈុតអីហ្នឹងគឺយើងអាចមើលគេទាំងរៀនតាមគេអីខ្លះអីខ្លះយើងរៀបមានកម្រិតខ្លួនឯងខ្លះអីខ្លះអញ្ចឹងទៅវាអត់ពិបាកសម្រាប់ខ្ញុំទេបងដូចអីយើងមានបទពិសោធន៍ហើយបាទពុកម៉ែបងប្អូនទាំងអស់គ្នាសូមកុំភ្លេចណារឿងក្រមុំបេះដូងដៃប៉ាអង្គរៈចិត្តខ្លាំងមានចាក់បញ្ចាំងក្នុងពេលចាប់ឆាប់នេះហើយបាទនៅក្នុងស្ថានីយ៍ទូរទស្សន៍ Post CTN ណាហើយកុំភ្លេចណាគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចតាមដានរាល់សកម្មភាពរបស់ក្រុមការងារទាំងអស់រួមទាំងខ្ញុំបាទនឹងទួសិល្បករសិល្បករនេះជាច្រើនទៀតនៅក្នុងpage ឬក៏ Facebook របស់ស្ថានីយ៍ទូរទស្សន៍ Post CTN ដែល CTN TV ហើយក៏អាចតាមដានរាល់សកម្មភាពរបស់នោះផងដែរនៅក្នុង page Facebook របស់ខ្ញុំដែលឈ្មោះយិតមីឧសាហើយឬក៏អាច invite admin ក៏ចេញផងដែរបាទហើយកុំភ្លេចណាសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងគ្រប់គ្រងវិស័យភាពយន្តខ្មែររបស់យើងហើយជាពិសេសគឺរឿងដែលចាក់បញ្ចាំងនៅក្នុងស្ថានីយ៍ទូរទស្សន៍ Post CTN ផងដែរបាទសូមអរគុណជួយតើឲ្យជួយជួយដល់ដល់ទៀតអត់ខំខំយក